ប្រទេសរុស្ស៊ីលោក Vladimir Putin បានចុះហត្ថលេខាលើក្រឹតមួយនៅថ្ងៃទី3ដើម្បីຈັດវិធានការសងសឹកលើវិស័យសេដ្ឋកិច្ចពិសេសប្រឆាំងនឹងតុងវើមិនរាតិយរបស់ប្រទេសមួយចំនួនក្នុងអង្គការអន្តរជាតិសហការឧបត្ថម្ភដោយធនធានគីអភិវត្តជនបដ្ឋនឹងកសកម្មដើម្បីកសិករនិងអភិវត្តសេដ្ឋកិច្ចសង្គម ករណីបានហម្មខុតទីផ្នែកងារនឹងនីយុត្តកម្មផ្សេងផ្សេងទៀតរបស់រដ្ឋាភិបាលអង្គការនិងបុគ្គលនៅក្នុងដែនសមត្ថកិច្ចនៃសហព័ន្ធរុស្ស៊ីពីការអនុវត្តកិច្ចសន្យាកតតពកិច្ចឬប្រតិបត្តិការហិរញ្ញវត្ថុជាមួយនឹងនីតិបុគ្គលបរទេសនិងបុគ្គលដែលពាក់ព័ន្ធនឹងវិធាននៃការសេដ្ឋកិច្ចពិសេសសងសឹករបស់រុស្ស៊ីករណីនេះណែនាំរដ្ឋាភិបាលនៃសហព័ន្ធរុស្ស៊ីឲ្យកំណត់ក្នុងរយៈពេល10ដាប់ថ្ងៃនៅលក្ខ័ណ្ឌវិនិច្ឆ័យនិងបញ្ជីលំអិតនៃបុគ្គលដែលពាក់ព័ន្ធនឹងវិធាននៃការសកម្មភាពពាណិជ្ជកម្ម លោកពូទីនបាននិយាយតាមទូរសាពជាមួយប្រធានាធិបតីបារាំងលោកអេម៉ាណូអែលမាក្រុងនៅថ្ងៃទី3ហើយពាក្យគីទាំងពីរបានបន្តផ្លាស់ប្តូរទស្សនៈស្ដីពីស្ថានភាពនៅអ៊ុយក្រែនយោងតាមកេហៈតំពាល់របស់ប្រធានាធិបតីរុស្ស៊ីលោកពូទីនបានបញ្យលប្រាប់លោកမាក្រុងអំពីដំណើរការនៃប្រតិបត្តិការយោធាពិសេសនៅអ៊ុយក្រែននិងជំនះជនស៊ីវិលចេញពីរោងចក្រដាច់អសិលស្តាល់នៅក្នុងទីក្រុងមារុប៉ូលភីអាក់ណេនៅអ៊ុយក្រែន លោកពូទីនបានបញ្យលពីគោលចំហចេគោលការរបស់រុស្ស៊ីឬការចរចារវាងរុស្ស៊ីនិងអ៊ុយក្រែនដោយសង្កត់ធ្ងន់ថារុស្ស៊ីនៅតែបើកចំហចំពោះកិច្ចសន្តិនិកជាមួយភាគីអ៊ុយក្រែនយោងតាមវិមានប្រធានាធិបតីបារាំងកាហៅទូរសាពនេះធ្វើឡើងតាមការលើកឡើងរបស់លោកម៉ាក្រុងហើយភាគីទាំងពីរបានចេញជេចគ្នាអរិយយៈពេលជាង2ម៉ោងដោយលោកម៉ាក្រុងបានសម្ដែងការប្រយោជន៍បារម្ភអំពីការធានាសន្តិសុខស្បៀងអាហារពិភពលោកខណៈលោកពូទីនបានសង្កត់ធ្ងន់ថាកដាក់តន្តកម្មរបស់លោកខាង ជាហេតុផលចំបងដែលធ្វើឲ្យមានភាពស្មុគស្មាញដល់បញ្ហានេះសភីអ៊ុយក្រែនបាននិយាយកាលពីថ្ងៃទី3ថានាយករដ្ឋមន្ត្រីអង់គ្លេសលោកចនស៊ុនបាននិយាយនៅក្នុងសនត្រកថាវីដេអូនៅវកខណារ៉ាដាថា ចក្រភពអង់គ្លេសគ្រងនឹងផ្តល់ជំនួយយោធាថ្មីដល់អ៊ុយក្រែនដែលមានតម្លៃ300លានផោនរួមទាំងមីស៊ីលប្រឆាំងនាវារ៉ាដាដ្រូននិងឧបករណ៍ផ្សេងៗទៀតប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បាននិយាយនៅថ្ងៃទី3ផងដែរថាមែនទៅនៅមូលដ្ឋាននៃការទទួលបានការធានាសន្តិសុខអន្តរជាតិនិងការតទួលស្កលរបស់រុស្ស៊ីអំពីការធានាសន្តិសុខឱ្យប្រជាជនអ៊ុយក្រែនដែលឆ្លងកាត់កបឈ្នត់ព្រជាមិទេអាចធ្វើឱ្យអ៊ុយក្រែនស្វែងរកអព្យាក្រឹតភាព